យីម៉ែវាមើលកូនយើងដេកអឺតើវាទៅដឹកដឹងកូនយើងដេកតាំងចាឯងអូកូនហើយកូនឯងដេកអីក្រក្រក្រៃមែនកូនយីកូនហើយកូនឯងថៃមិនដេកស្រួលបួលឯងនាំវាមកចកោឲ្យថាជួយស្វាយចាំទីឬអីឥឡូវឯងទៅសាប់ទឹកដេកលក់បាត់ងឹបងឹបកូនអូម៉ែវាអាក្រក់បែកឡើងបែកស្វាយចាំទីធ្លាក់ជួងទៅដឹងមានរឿងអីតើវាអាក្រក់បែកក្រក់បែកកូនអូហាឯងទៅធ្វើអីចឹងកូនឯងធ្លាក់មែនខ្ញុំដេកបាទងាប់ហើយឯងខ្វាយខ្វាយដេកអាចុះចុះចុះអានេះហើយខ្លែងកពស់ចឹងស្លោឲ្យស្រួលចុះចុះចុះកូនអញឲ្យអញឯងស្មានថាវាធ្លាក់ជួងធ្លាក់អីអើយចុះចុះឯងហើយមើលមើលកូនស្រីកូនស្រីអញដេកជើងឡើងលើឯងកូនឯងធ្វើចឹងខ្លួនស្រីផងឯងដេកជើងឯងចតិតតងឡើងលើចឹងងើបងើបធ្វើហុកធ្វើអីអើយងើបកូនឯងស្រួលស្អីចតតតងអញ្ចឹងឥឡូវមហោមកទិញមកហើយមើលខ្លួនឯងនរគ្នាដាំបាយធ្វើមហូបទៅហើយម៉ែមួយអើមានការទៅភូមិបន្តិចអូខ្ញុំចេះដាំស្លស្អីទេម៉ែអើយយីកូនបើថាខ្ជិលប្រាប់តាខ្ជិលទៅកុំមកនិយាយថាមិនចេះដាំស្លអីមនុស្សធំធំអស់ហើយធំតាមនុស្សអើបើពួកខ្ញុំអត់ចេះដាំស្លឲ្យពួកខ្ញុំធ្វើម៉េចទៅអើបើពួកខ្លួនឯងមិនចេះចាំម៉ែប្រាប់នរគ្នាលៀងត្រីលៀងបន្លែលៀងកយកមកដាំមកហើយដាក់អស់ដាក់អីទៅបាទម៉ែអើយម៉ែប្រើដាំស្លអីទេចេះអត់ចេះអីផងឥឡូវចែកការងារគ្នាធ្វើឲ្យហើយវាអូនទៅលៀងសាច់លៀងបន្លែបងបងអ្នកលើកមកដាក់ស្ក្រានបងអ្នកដាក់អស់អាក្របែកអាក្របែកលៀងកហើយអូនឯងទៅលើកមកដាក់ដូចបងដែរបាទចែកការងារគ្នាដាច់ទៅហើយម៉ែប្រាប់ហើយតោះងខ្ញុំទៅកូនស្អែកអង្គប្រើប្រើដាំផ្លោះហើយចាំដៃទៀតធូមកញ៉ាំបងប៉ាប់ថាឲ្យរៀងត្រីនឹងបន្លែក៏បានប៉ាប់ឲ្យធ្វើផងអញកងតងុយដេអញខ្ជិលដាក់ចឹងទៅអបងអើបងហើយអើយអូអឺដេកណាអើយប្រើប្រើបោកដេករោពូនបានសោះអាបងអើយខ្ញុំដាក់ទឹកហើយនេះអត់មកយកមកអើយរត់ដេកវិញណាម៉ែដាក់អស់ដាក់អស់ហ่ะបងដាក់អស់បានរត់ដេកទៅណាអូអើយដេកនេះដេកអូមើលកូនអញដេកលក់អត់ទៀតហើយអូមិនពួកវាដេកពួកវាដាំបាយធ្វើហូបឆ្អិនតែនៅលើចក្រានោះអើអើតោះតោះតែកូនកូនងើបងើបចាំអញទៅកូនអើយដេកដេកដល់អញហើយមកងើបកូនតែតតងណាទៀតងើបមកអាអាអាបើចុះមកបើហេមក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 បាយទឹកអីថ្ងៃថ្ងៃត្រង់កូនចុះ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 ដេកដេកដល់ហ្នឹងហើយមកមកចុះអូយមកខ្លាំងទៀតហើយអូថ្ងៃដេកអត់គិតបាយទឹកអីចឹងអាមកមួយមកពីរហើយ
មកមកមកដាស់ដាស់ដាស់មិអូនមកអូយអញកូនស្រីដល់មកមកងើបកូនបាយទឹកងើបរួចមិនកូនងើបមកមកដុសដុំហូបរួចអីស្រុកមកកុំយ៉ាលាកដៃកូនបាទអើយអើយក្លៀនបាយតែដុំបានយីអាកូនអាយស្រោអីចឹងអាបន្លែនៅទាំងមូលហើយត្រីហែលពេញចានចឹងមិនកូនឯងមិនចិត្តបន្លែធ្វើត្រីដាក់ភ្លើងស្លោស្រួលកូនម៉ែឯងបានឲ្យខ្ញុំចិត្តបន្លែធ្វើត្រីកាប់ភ្លើងឯណាម៉ែខ្ញុំដាក់ទឹកស្លោតើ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 សិតតកពូកូនអញអើយប្រាប់ប្រមាណធ្វើប៉ុណ្ណឹងតើតើដុំបាយដុំបាយទៅទេមកអើហូបអើហាវអាអឺអឺហូបបាយហូបបាយក្បាលអីស្អីពួកអាពូកូនបាយស្តង់កោហេតុអីពួកឯងដាំស្លោមិនដាក់ភ្លើងអាកូនចោលម៉ាស៊ីន